ហស្ថាបនិកក្រុមហ៊ុន Neuralink លោក Elon Musk ក្រុងផ្សំបន្ទះឈីបចូលទៅក្នុងខួរក្បាលអ្នកជំងឺជាលើកទី2នៅសប្តាហ៍ក្រោយនេះបើទោះបីជាអ្នកជំងឺដំបូងមិនទទួលបានជោគជ័យ 100% ក៏ដោយសហស្ថាបនិកក្រុមហ៊ុន Neuralink លោក Elon Musk បាននិយាយនៅថ្ងៃពុធសប្តាហ៍នេះថាអ្នកជំងឺទី2នឹងទទួលបានការផ្សំខួរក្បាលពិសោធន៍របស់ Neuralink នៅសប្តាហ៍ក្រោយខណៈក្រុមហ៊ុនកំពុងធ្វើការផ្លាស់ប្តូរលើវិធីសាស្ត្រវះកាត់និងការដាក់ឧបករណ៍ដើម្បីជៀសវាងបញ្ហាដែលខ្លួនបានជួបប្រទះជាមួយនឹងអ្នកចូលរួមដំបូងរបស់ខ្លួននេះបញ្ជាក់ទៅតាមការចេញផ្សាយដោយគេហទំព័រ Wired របាយការណ៍បានឲ្យដឹងថា Neuralink កំពុងបង្កើតចំណុចស្រទាប់ខួរក្បាលកុំព្យូទ័រឬហៅកាត់ថា BCI ដែលប្រើសញ្ញាខួរក្បាលរបស់មនុស្សដើម្បីគ្រប់គ្រងបញ្ជាឧបករណ៍ខាងក្រៅ Neuralink ត្រូវបានគេស្គាល់ថាជាក្រុមហ៊ុនបង្កើតឈីបសម្រាប់ដាក់ក្នុងខួរក្បាលមនុស្សហើយផលិតផលដំបូងរបស់វាគឺមានឈ្មោះថា Telepathy មានគោលបំណងជួយមនុស្សពិការឲ្យវិលមកធម្មតាឬអាចប្រើប្រាស់កុំព្យូទ័របានដោយគ្រាន់តែប្រើការគិតរបស់ពួកគេElon Musk បាននិយាយថា Neuralink កំពុងធ្វើការទៅលើផលិតផលទី2ដែលហៅកថា BlindSight ដើម្បីផ្ដល់ចក្ខុវិស័យសិប្បនិម្មិតដល់មនុស្សពិការភ្នែក Elon Musk បាននិយាយនៅក្នុងវីដេអូដែលត្រូវបានផ្សាយចេញនៅលើវេទិកាប្រព័ន្ធផ្សព្វផ្សាយសង្គម X របស់លោកថាវិធីមួយដើម្បីគិតអំពីឧបករណ៍ Neuralink គឺដូចជា Fitbit ឬ Apple Watch ដែលមានខ្សែតូចៗឬអេឡិចត្រូតលោកសង្កត់ធ្ងន់ថាគោលដៅរយៈពេលខ្លីគឺដើម្បីជួយដល់ជនពិការប៉ុន្តែចក្ខុវិស័យរយៈពេលវែងគឺប្រើប្រាស់ឧបករណ៍បច្ចេកវិទ្យាខួរក្បាលកុំព្យូទ័រ PCI ដើម្បីបង្កើនភាពស៊ីសង្វាក់គ្នារវាងបញ្ញារបស់មនុស្សនិង Digital ដែលកាត់បន្ថយហានិភ័យតាក់ទងទៅនឹងបញ្ញាសិប្បនិម្មិតសម្រាប់ពេលនេះក្រុមហ៊ុនកំពុងដំណើរការសិក្សាពីលទ្ធភាពដំបូងដើម្បីវិដំឡៃសវត្ថភាពនិងមុខងាររបស់ឧបករណ៍របស់ខ្លួនចំពោះអ្នកជំងឺខ្វិនជាផ្នែកមួយនៃការសិក្សាលោក Nolan Abbott បានខ្លាចជាមនុស្សដំបូងគេដែលបានទទួលការវះកាត់ខួរក្បាលរបស់ Neuralink ក្នុងខែមករាអបាតពីការពីស្មារចុះក្រោមដោយសារគ្រោះថ្នាក់ហេតុទឹកដែលកើតឡើងនៅក្នុងឆ្នាំ2016បើយោងទៅតាមរបាយការណ៍ដំបូងការវះកាត់និងផ្សំបន្ទះឈីបចូលទៅក្នុងខួរក្បាលរបស់អាបែនហាក់ទទួលបានជោគជ័យស្ទើរតែ 100% ខណៈពេលនោះអ្នកជំងឺអាចប្រើ Cursor នៅលើកុំព្យូទ័រដោយគ្រាន់តែប្រើការគិតប៉ុណ្ណោះហើយអ្នកជំងឺអាចលេងហ្គេមផ្ញើអ៊ីមែលនិងប្រើប្រាស់កម្មវិធីរុករកផ្សេងផ្សេងទៀតបានប៉ុន្តែពី3សប្តាហ៍បន្ទាប់ពីការវះកាត់ការដាក់បញ្ចូលបន្ទះឈីបហាក់ដំណើរការខុសប្រក្រតីនឹង